ជុំស្វាគមន៍ប្រិមិត្តទាំងអស់ជាទីរាប់អានបងប្អូនប្រិមិត្តទាំងអស់គ្នាមកតាមដាននៅព័ត៌មានតាក់ទងជាមួយនឹងកីឡាប្រដាល់សកលអន្តរជាតិវិញម្ដងដែលតាក់ទងជាមួយនឹងម៉ានីផាគីអៅនិង Floyd Mayweather ឌឺដងដាក់គ្នាដោយរន្ទះហើយព័ត៌មានទី2តាក់ទងជាមួយនឹងកីឡាបាល់ទាត់វិញម្ដង Paris Saint-Germain បានលើកឡើងថានឹងមានប្រៀបលើជូវិនទូសក្នុងការតាមយកខ្សែការពារវ័យចាស់វសាមួយពីស្ពឺចង់ដឹងព័ត៌មានលម្អិតទាំងពីរនេះមានសេចក្តីលម្អិតយ៉ាងណាបងប្អូនអារម្មណ៍ប្រិមិត្តអស់គ្នាមកតាមដានជាមួយនឹងខ្ញុំបាទក្រោយពីម៉ានីផាគីអៅបានយកឈ្នះទៅលើកីឡាករអាមេរិកខេតធូមែនមកក៏ស្រាប់តែផ្ទុះរឿង Floyd ឯនោះចេញមុខឌៀមដាមឌឺដងដាក់ម៉ានីផាគីអៅបង្កជាចំនួននៅលើបណ្ដាញសង្គមតែម្ដង Floyd បានបង្ហោះសារតាមសង្គមមួយថារាល់ពេលប្រកួត Manny Pacquiao តែងតែយកឈ្មោះខ្លួនទៅនិយាយដើម្បីទាក់ទាញចំណាប់អារម្មណ៍គេឯងនិងធ្វើឲ្យការប្រកួតទាក់ទាញកីឡាករអាមេរិកនេះចង់ឲ្យកីឡាករហ្វីលីពីនឈប់ប្រើពាក្យ brand របស់ខ្លួនដើម្បីយកផលប្រយោជន៍តទៅទៀតក្រិនតែឃើញការបង្ហោះនេះហើយម៉ានីផាគីអៅក៏មិនសុខចិត្តចេញបង្ហោះសារមួយត្រឡប់ទៅវិញផងដែរកីឡាករល្បីឈ្មោះមៀតល្អិតចិត្តធំខាងលើបានតបវិញថា Floyd បានបញ្ចេញឈ្មោះខ្លួននៅលើបណ្ដាញសង្គមដោយម៉ានីផាគីអៅចង់សួរឲ្យច្បាស់ថាតើ Floyd ចង់ពាក់ព័ន្ធឬក៏ចង់ប្រកួតគ្នាម្ដងទៀតទេបើចង់តោះឡើងសៃវៀនម្ដងទៀតភ្លាមភ្លាមនោះម៉ានីផាគីអៅហៅឡើងសៃវៀនសារជាថ្មីកីឡាករមានកំណត់ត្រាមិនដែលចាញ់របស់អាមេរិកបានអះអាងថាខ្លួនគេបានយកឈ្នះផាគីអៅគ្រប់យ៉ាងបាត់ទៅហើយទាំងការប្រកួតលើកមុនដែលគេឈ្នះយ៉ាងស្រួលទាំងការរកប្រាក់តម្លៃខ្លួនជាស្ដែងរូបគេប្រើពេលមិនដល់3ទឹកផងអាចរកបាន9លានដុល្លារខណៈដែលម៉ានីផាគីអៅវិញត្រូវការប្រើពេលទៅដល់12ទឹកទើបរកបាន10លានដុល្លារមិនត្រឹមតែប៉ុណ្ណោះ Floyd បានប្រាប់ម៉ានីផាគីអៅថាចាំក្នុងចិត្តផងថារូបគេវេយនៅពេលដែលគេចង់វេយមិនមែនដូចម៉ានីផាគីអៅឡើយបងប្អូនអារម្មណ៍ប្រិមិត្តអស់គ្នាមកតាមដាននៅពលមានទី2វិញម្ដងបងប្អូនអារម្មណ៍ប្រិមិត្តអស់គ្នាមកតាមដាននៅពលមានកីឡាបាល់ទាត់វិញម្ដងតាមប្រភពពលមានដសានបានឲ្យដឹងថាក្លឹបអ្នកមានបារាំងប៉ារីសាំងជឺម៉ែនបានស៊ីដាច់ក្លឹបសេះបង្កងជូវិនទូសក្នុងការតាមយកបេះដូងរបស់ដានីរ៉ូសក្លឹបអ្នកមានបារាំងចង់ឲ្យបានកីឡាកររបស់ Tottenham Hotspur រូបនេះមកលេងនៅក្នុងក្លឹបរបស់ខ្លួនជាយូរណាស់មកហើយដែលធ្វើឲ្យរូបគេនៅពេលនេះមានប្រៀបលើការតាមចង់របស់ក្លឹបជូវិនទូសទៅទៀតក្លឹបបារាំងមានភាពជឿជាក់ថាគេមានប្រៀបលើក្លឹបអ៊ីតាលីក្នុងការទិញយកដានីរ៉ូសក្នុងតម្លៃ20លានផោនសម្រាប់យកមកលេងនៅរដូវកាលខាងមុខនេះមកដល់ពេលនេះប៉ារីសាំងជឺម៉ែនបានសម្រេចចាត់ទិញយកជាស្ថាពរនៅកីឡាករ Under Herrera ពី Club Manchester United ក្រោយពីផុតកុងត្រានិងកីឡាករខ្សែបម្រើ Andresa Die របស់ Club Everton កាលពីខែមករារស់គឺជាអ្នកបន្ទាប់ដែលនឹងត្រូវទិញយកមកលេងរស់មិនបានទៅលេងជាមួយនឹងក្លឹបស្ពរក្នុងការប្រកួតនៅអាស៊ីទេដោយសារតែត្រូវដើររកក្លឹបផ្សេងទៀតសម្រាប់ទៅជ្រោកនៅរដូវកាលខាងមុខគេបានលេងនៅស្ពរអស់រយៈពេល12ឆ្នាំមកហើយដែលជាពេលមួយដែលយូរល្មមនឹងត្រូវចាកចេញទៅកាន់ក្លឹបផ្សេងទៀតបាទពលមានកីឡាទាំងពីរនេះឈានដល់ទីបញ្ចប់ហើយខ្ញុំបាទសូមអរគុណប្រិយមិត្តទាំងអស់ដែលចំណាយពេលវេលាដ៏មានតម្លៃតាមដានតាំងពីដើមរហូតដល់ចប់នៅពេលនេះខ្ញុំបាទសូមអរគុណសូមជម្រាបលា